ជីវិតពិតជាត្រូវការព្រះធម៌រឿងរបស់ជីវិតគឺជារឿងរ៉ាវស្មុគស្មាញបណ្ដាញទុកច្របូកច្របល់ក្រហល់ក្រហាយខ្វល់ខ្វាយរកល់និងដោះស្រាយឲ្យឆ្ងាយពីទុកមិនងាយបានគ្រប់ប្រាតាំងពីកើតរហូតដល់ចាស់សាក់ស្គើក៏នៅតែមិនទាន់ចប់រឿងដែលត្រូវដោះស្រាយដដែលមិនថាអតីតបច្ចុប្បន្នឬអនាគតទៅកាលឡើយឲ្យតែកើតមកហើយត្រូវតែមានបញ្ហាដែលត្រូវដោះស្រាយជានិច្ចព្រោះតែជីវិតពោពេញទៅដោយភាពស្មុគស្មាញយ៉ាងនេះហើយទើបបណ្ដាលឲ្យមានបុគ្គលដ៏អស្ចារ្យម្នាក់ខំព្យាយាមបំពេញបារមីអស់រយៈកាល4អសង្ខ័យកំរៃ 100,000 កាប់ដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយបានប្រកាសប្រាប់នៅរូបមន្តដ៏វិសេសបំផុតមានចំនួន 84,000 ព្រះធម្មខន្ធដែលហៅថាព្រះធម៌ឬព្រះពុទ្ធសាសនានេះឯងកម្មវិធីជីវិតពិតជាត្រូវការព្រះធម៌សូមអនុមោទនាតាមដានព្រះសណ្ដាប់និងស្ដាប់កម្មវិធីជីវិតពិតជាត្រូវការព្រះធម៌ដែលសម្ដែងដោយព្រះភិក្ខុសក្ខ្យមុនីពតោស្រិនសុខាគង់នៅកតលេខ29វត្តអូណាឡោមសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញដែលមានគោលបំណងដូចខាងក្រោម1ដើម្បីអប់រំពុទ្ធបរិស័ទឲ្យយល់ដឹងអំពីដំណើរជីវិត2ដើម្បីលើកកម្ពស់សីលធម៌តាមរយៈព្រះពុទ្ធសាសនា3ដើម្បីផ្សព្វផ្សាយព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋធម្មកម្មវិធីនេះសំដែងជារៀងរាល់ថ្ងៃសុសោសង្ឃលភតេបញ្ញាការស្ដាប់ព្រះធម៌ដោយល្អរមែងបានបញ្ញាណដ្ឋិបញ្ញាសមាអភិពលឺអវ័យស្មើដោយបញ្ញាមិនមានឡើយសូមពុទ្ធបរិស័ទតាមដានព្រះសណ្ដាប់និងស្ដាប់ដូចតទៅខៀវកាលស្គៀលព្រះនេត្រាឲ្យអន្តព្រាមណាកាជាក្សត្រនាមស្រីភីរៀងចុងសមរាជឲ្យបានសារពេចសាងស្ដាចាពលឿងកាលអាសាញ់ធ្វើមាសស្រែកសាធូកាពេញផែនដីក្រហមជាពណ៌ឈាមបេះដូងស្គៀលពីដើមទ្រូងដោយគ្មាតថ្មីបិទពឹងពងខំព្រះចិន័យគង់រងជីវីជាស្បៃទៅពោសឲ្យទៀនដំរីសមង្គលបវមេឆ្អិនឆៅត្រូវរះបណ្ដិញមិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងស្បានលោហិតឈាមមង្សងអាសញ្ញខ្លួនតាំងបដោមីដាកាលយ៉ាងវាចាប់បរិភពដាជីវិតមីដារស់វិញថ្មី
ភ្លេចពុនរាយកាលជាទុនសាយឲ្យទៀនពុំស្ដាយជីវិតអីលោតចូលភ្នងភ្លើងពុំថាអ្វីឲ្យជាចំណៃអន្តព្រាមណាកាលដែលបានត្រាស់ជាព្រះពុទ្ធជាមកុដត្រៃភពក្នុងលោកាពោទាំង៦នោះសោតណាคล้ายมอกาเจียชะปวนแรงไซไอ้เลยក្នុងโลกเกสนมดยกปัวนี้ก่อนเจียสัญกะใดหาตรงสังสนาเปรียจันสรัยเปรียเป็นผ่านใดอิบใดโพสธียយើងខ្ញុំរាល់គ្នាសូមគោរពបន់ទាចំភពទងសាសនាឲ្យបានមង្គលជាអមេរីសិនត្រូវនីនីក្នុងភព3សូមឲ្យយើងខ្ញុំប្រញាប់ដល់ដើរកាត់តាំងខ្នល់ទៅបុរីជាទីបរមសុខសួស្តីដោយព្រះបារមីនិព្វាននងសូមអនុមោទនាគុណាទៀនសូមអរគុណចំពោះលោកប្អូនកវីសំឡេងឯកផ្នែកខាងទំនួញគង់ប៊ុននីបានរៀបរាប់មកដោយសេចក្តីជ្រះថ្លានៅក្នុងការបំពេញបារមីទាំងឡាយនៃព្រះដ៏មានប្រភិជាអង្គម្ចាស់ញាតិញោមពុទ្ធបរិស័ទបានស្ដាប់ហើយក៏បញ្ជូនចិត្តទៅតាមខ្សែសំឡេងទំនួញរៀបរាប់អំពីកំណើតឆពន់រាំងសីនៃព្រះដ៏មានប្រភិជាអង្គម្ចាស់របស់យើងដែលព្រះអង្គបានបំពេញនៅមហាបរិច្ចាគទាំងឡាយដើម្បីជាទានចម្លងសត្វលោកជាយានានាវាដ៏ប្រសើរណានៅក្នុងវេលាឱកាសព្រឹកនេះទូព្រះបង្គំខ្ញុំបកណ្ណាទាំងពីរព្រះអង្គសូមលំអត់លំអោនកាយក្រថ្វាយបង្គំខ្ញុំពោះប្រជុំគុណកាយទាំង3គឺពុទ្ធរតន1ធម្មរតន1និងសង្ឃរតន1ដោយសេចក្តីគារវៈជ្រះថ្លាដែលយ៉ាងក្រៃលែងនិងសូមក្រថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់ដោយសេចក្តីគោរពកតក្រែងដែលយ៉ាងក្រៃលែងនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីលោកតាលោកយាយទាំងអស់ដែលបានតានដានព្រះសណ្ដាប់និងស្ដាប់ពធារានុធារៈគ្រប់ព្រះអង្គលោកអ្នកសប្បុរសប្រុសស្រីតាមបណ្ដាគេហដ្ឋាននៃវេលាឱកាសព្រឹកនេះប្រព្រឹត្តទៅនៅក្នុងថ្ងៃសុក្រ300ខែ
ស្រាប់ឆ្នាំរកាណបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី11ខែសីហាឆ្នាំ2017នៅក្នុងវេលាឱកាសព្រឹកនេះខ្ញុំបកណាក៏សូមក្រាបថ្វាយបង្គំចំពោះសម្ដេចនិងសូមថ្វាយបពោចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទេពវង្សដែលកំពុងតែមានព្រះពៀតសម្រាគង់ជាបាលព្រះកាយព្រះរោគនៅនៃប្រទេសវៀតណាមសាធារណរដ្ឋនោះបុណ្យកុសលទាំងឡាយដែលទូព្រះបង្គំជាកូនជាចៅបុណ្យកុសលទាំងឡាយដែលបានធ្វើហើយដោយកាយដោយវាចាដោយចិត្តសូមលើកថ្វាយសម្ដេចឪជាអង្គម្ចាស់សូមសម្ដេចឪបានសម្រេចនឹងការព្យាបាលព្រះអាការៈរោគប្រព្រឹត្តទៅដោយជោគជ័យត្រឡប់មកយាងនិវត្តន៍មកកាន់មាតុប្រទេសវិញសូមប្រកបទៅដោយសុខុមាលជាតិដ៏ល្អប្រសើរដើម្បីដឹកនាំក្នុងកិច្ចការងារសាសនាកិច្ចការងារផ្សេងផ្សេងនៅក្នុងដែនកម្មពុជរដ្ឋរបស់ពុទ្ធបរិស័ទយើងទាំងឡាយនៅក្នុងវេលាឱកាសព្រឹកនេះខ្ញុំបកកណាទាំងពីរព្រះអង្គនឹងបានលើកឡើងនៅប្រសូត1ដែលជាប់ទាក់ទងនៅក្នុងការវត្តប្រតិបត្តិសន្សំនៅបារមីរបស់ព្រះនាមព្រះភិក្ខុជាអង្គម្ចាស់នៃយើងដែលព្រះអង្គលះបង់នៅសាច់ឆោះស្រេចសាច់ស្រស់ឈាមស្រស់ដើម្បីបូជាចំពោះសមណព្រាហ្មណ៍និងមនុស្សលោកទាំងឡាយដែលត្រូវការហើយដើម្បីបានត្រាស់ដឹងជាព្រះនាមព្រះភិក្ខុជាអង្គម្ចាស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីលោកតាលោកយាយកណាពធារានុធារៈគ្រប់ព្រះអង្គទាំងអស់បានដឹងហើយរឿងប្រព្រឹត្តទៅនៅក្នុងពីវិរិយរបស់ព្រះដ៏មានប្រភពជាអង្គម្ចាស់ដែលមានចំពោះភិក្ខុទេវតនដែលតាំងតែពីចាប់ផ្ដើមចងពៀនៅកំណើតជាអ្នកទិញអេតចាយដូចដូចគ្នាហ្នឹងចងពៀនៅក្នុងភាជនៈតម្លៃមួយសែនកហបណៈជាមួយដូនចាស់ម្នាក់ដែលគាត់ចង់ទិញអីវ៉ាន់ឲ្យចៅគាត់លេងដោយចៅគាត់នឹងចេះតម្អូនតម្អែយំស្រាប់តែមិនមានប្រាក់ឯណាទិញឲ្យចៅគាត់នឹងក៏មានគំនិតមួយណាយកភាជនៈដែលជាសល់7កេរកររបស់ខ្លួនឯងហ្នឹងដើម្បីទិញយកលោយកដោឲ្យចៅលេងតែត្រូវទេវទត្តនឹងបន្ថោកនៅតម្លៃភិជនៈរបស់គាត់តម្លៃ100,000កហបណៈនឹងឯងមកនៅសល់តែស្មើនឹងរបស់លេងរបស់ខ្លួនឯងនឹងមានគំនិតគិតអាក្រក់ដូច្នេះហើយក៏ទៅមុខទៀតទៅអញ្ចឹងពីវរានឹងឯងចាប់ផ្ដើមមានចំពោះព្រះដ៏មានប្រភិយជាអង្គម្ចាស់នៃយើងនឹងរហូតមកប្រកបដោយសេចក្តីសង្វេគណាស់ពុទ្ធបរិស័ទទាំងឡាយព្រះដ៏មានប្រភិយដែលព្រះអង្គបានប្រកាសសម្ដែងជាប់តាក់ទងនៅក្នុងរឿងរ៉ាវនៃខ្សែជីវិតរបស់សត្វលោក
ដែលជាប់ទៅដោយកម្មពីវិរិយហ្នឹងចឹងយើងទាំងអស់គ្នាដែលរស់នៅក្នុងលោកសានិវាសនេះដែលប្រព្រឹត្តទៅក្នុងបច្ចុប្បន្នសម័យសពថ្ងៃក្រៅអំពីការដែលយើងរក្សានៅនិច្ចសិលរក្សានៅឧបោសថសិលក្តីក៏ឈ្មោះថាញ៉ាំងនៅពីវិរិយនោះឯងឲ្យរលាយឲ្យរស័តបងចេញអំពីខណៈសន្តានរបស់ពុទ្ធបរិស័ទយើងនឹងញាតិញោមពុទ្ធបរិស័ទហ្នឹងដែលរក្សានៅសិលទាំងឡាយសិល5ហ្នឹងក៏វាចាក់នៅបញ្ចវិរិយឃើញទេញាតិញោមវាចាក់នៅបញ្ចវិរិយទាំងឡាយកាលណាយើងមិនសម្លាប់សត្វឈ្មោះថាយើងនឹងឯងជាអ្នកដល់នៅសេចក្តីសង្រួមមិនមានលោភៈមិនមានការចង់ស្រេកឃ្លានទៅនឹងសាច់របស់សត្វលោកទាំងឡាយដល់ទីផ្សេងផ្សេងទៀតធ្វើឲ្យគេនឹងបានត្រេកអរជាមួយម្ដាយធ្វើឲ្យគេបានត្រេកអរជាមួយឪពុកធ្វើឲ្យគេនឹងឯងបានត្រេកអរជាមួយនឹងកូនជាមួយនឹងបុត្ររបស់ខ្លួនឯងកូនណាហ្នឹងហើយចឹងស្រាប់តែយើងមកមានសិលនេះគឺល្អណាស់ណាយើងគិតមើលយើងឲ្យអភ័យដល់សត្វទាំងឡាយឲ្យគេបានត្រេកអរនៅក្នុងរឿងរ៉ាវនៃជីវិតរបស់ខ្លួនឯងត្រេកអរកូនត្រេកអរប្តីទាំងយើងនឹងឯងក៏ត្រេកអរនឹងកូនយើងទាំងសត្វលោកទាំងឡាយផ្សេងផ្សេងក៏ត្រេកអរនៅកូនប្រពន្ធរបស់ខ្លួនឯងព្រះអង្គទ្រង់ប្រកាសសម្ដែងថាអត្តានង្គឧបមង្កត្វាអ្នកហានិយៈអ្នកឃាទិយេជាដើមគឺថាគប្បីមានខ្លួនឯងជាឧបមាហើយមិនគួរណាបៀតបៀននៅសត្វទាំងឡាយផ្សេងផ្សេងហ្នឹងដោយដំបងដោយរំពាត់អីទៅទេពីព្រោះឃើញថាកម្មពីវិរិយទាំងឡាយរមែងចម្រើនដល់បុគ្គលដែលមិនសង្រួមព្រះអង្គប្រកាសសម្ដែងតេតតោបញ្ញងបវតតិបនតែងចម្រើនដល់បុគ្គលដែលឲ្យទានឃើញទេកាលណាយើងមានសិលយើងចេះឲ្យទានសម្បីតែមេតាចិត្តប្រព្រឹត្តទៅដើម្បីឲ្យសត្វលោកទាំងឡាយមាននឹកជីវិតិន្ទ្រីគឺការរស់នៅនឹងក៏ល្អក្រៃលែងណាស់ញាតិញោមមើលអស្ចារ្យប៉ុណ្ណាបានភ្នំមាសភ្នំប្រាក់ឯណាយកទៅឲ្យគេមិនស្មើនឹងទឹកចិត្តមេតានឹងយកទៅឲ្យគេទេមេឃភ្លៀងស្រោចស្រពដីព្រៃព្រឹក្សាទឹកចិត្តមេត្តាស្រោចស្រពសត្វនេះអស្ចារ្យក្រៃលែងញាតិញោមអ្នកមានមេត្តានឹងដីក៏ជាសុខដើរក៏ជាសុខណាមានទេវតារក្សាមិនយល់សពអាក្រក់មានអានិសង្ឃនៃមេត្តានឹងមាន10ប្រការឯណោះដែលព្រះធេរៈទាំងឡាយបានចងក្រងហើយនឹងលើកឡើងអស្ចារ្យបណ្ណាញាតិញោមទឹកចិត្តមេត្តានឹងពីព្រោះទឹកចិត្តមេត្តានៅក្នុងសមិទ្ធិសោតដែលសម្ដែងអំពីទឹកចិត្តនៃស្រះបោរខណីដូចជានៅក្នុងដែនដីនៃព្រៃហេមពាហ្នឹងគឺត្រជាក់ស្មើទាំងទីកណ្ដាលនិងទាំងសងខាងនៃស្រះទាំងឡាយអញ្ចឹងសត្វតូចសត្វធំបាក់សីបាក់សាមរឹកគីមរឹកគាខ្លាដំបងខ្លាតូចខ្លាធំសត្វអីហ្នឹងចុះទៅហ្នឹងគឺត្រជាក់ស្មើគ្នាអានិសង្ឃនៃមេត្តាចំពោះបុគ្គលរស់នៅក្នុងបច្ចុប្បន្នសម័យសពថ្ងៃនឹងដូចគ្នាដែរញាតិញោមគឺថាទាំងបុគ្គលអាក្រក់ក៏មេត្តាបានទាំងមនុស្សល្អក៏មេត្តាបានទាំងបុគ្គលដែលមានសីលក៏មេត្តាបានទាំងបុគ្គលដែលធ្វើអាក្រក់ដោយកាយដោយវាចាដោយចិត្តគំនិតអាក្រក់ចង់បានទ្រព្យអ្នកដទៃលួចទ្រព្យអ្នកដទៃញុះញង់គេនិយាយដើមគេឥតឈប់ឥតលហែក៏យើងមេត្តាបាននេះហើយដែលហៅថាអានិសង្ឃនៃមេត្តា
ដូចជាព្រះដ៏មានព្រះភិយាអញ្ចឹងព្រះអង្គមេត្តាចំពោះសត្វលោកព្រះអង្គឃើញសត្វលោកដែលប្រព្រឹត្តខុសហ្នឹងព្រះអង្គអត់មានទៅទោមនស្សព្រះអង្គអត់អីទេគឺថាអាណិតដ៏យ៉ាងក្រៃលែងនេះហើយគឺជាទឹកចិត្តទឹកប្រតីរបស់ព្រះអរហន្តទាំងឡាយដែលមានចំពោះសត្វលោកដែលជាពុទ្ធជនកូនណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាក៏បានជ្រាបអញ្ចឹងទៅហើយប្រົບមកនៅក្នុងវិរិយភាពរបស់ព្រះដ៏មានព្រះភិយានឹងព្រះអង្គបានប្រកាសសម្ដែងនៅក្នុងពីវិរិយទាំងឡាយហ្នឹងញាតិញោមមើលព្រះអង្គនៅជាពៀណូដែលបំរើម្ដាយនៅក្នុងព្រៃហេមពាន្តហ្នឹងទេវទត្តឯនោះបានទៅកើតជាព្រានព្រៃដើរវង្វេងផ្លូវមានចិត្តអាណិតដល់ភិក្ខុទេវទត្តកាលនៅជាព្រាមនោះណាស់ខំប្រឹងប្រែងសបេសបាលើកឡើងឲ្យឡើងមកកាន់ភ្នំយ៉ាងឡើងមកកាន់ភ្នំនៃជ្រោះទាំងឡាយនឹងហត់សុំគេសម្រាកគំនិតទេវទត្តឯនោះដែលមានពីវិរិយហ្នឹងកត្តាសាច់ស្វាទាំងឡាយគេតែងបរិភោគយកដុំថ្មដ៏ធំសំពងក្បាលព្រះបរមពោធិសត្វនឹងប្រុកនឹងបរិភោគជាដើមហ៎មួយទៀតនោះព្រះអង្គកើតជាខន្តវេទីតបងបរិជាទៅកើតជាស្ដេចកលាបុព្រះអង្គស្ថិតនៅក្នុងអភិវេសនខន្តីនៅក្នុងខន្តីដ៏ឧក្រិដ្ឋដ៏យ៉ាងក្រៃលែងទេវទត្តនឹងសួររកខន្តីរបស់អ្នកនៅឯណាចាប់បោកព្រះធរៈទាំងឡាយចាប់នៅជាដាគឺភ្នួងសក់ឲ្យអាមាត្យកាត់ដៃកាត់ជើងខ្លួនព្រះអង្គចាប់ជាដាភ្នួងសក់ធាក់មកជើងកណ្ដាលដើមទ្រូងឲ្យដួលដេកនៅលើផែនដីគួរឲ្យអាណិតដ៏យ៉ាងក្រៃលែងណាស់ហើយយើងសួរថាយ៉ាងម៉េចនេះគឺជាពេលវេលាមកវាធ្វើឲ្យទេវទត្តនឹងបាននឹកឃើញពីរឿងការចងពៀនេះពីរឿងការចងពៀរបស់ព្រះអង្គនឹងមកច្រើនណាស់ព្រះអង្គកើតជាសត្វទន្សោងទេវទត្តកើតជាតបោះកំហូចត្រូវអ្នកស្រុកនឹងឯងស្លមជូសត្វទន្សោងឲ្យបរិភោគសត្វទន្សោងព្រះបរមពោធិសត្វនឹងខុសពីទន្សោងសត្វធម្មតាចេះគោរពតបោះចេះថ្វាយបង្គំតបោះឃើញតបោះមកចេះលុតចេះអោនចេះក្រាបចេះអីហ្នឹងខ្លាចគ្រប់កត់ក្រែងបុគ្គលអ្នកមានសិលគំនិតតបោះកំហូចដែលជាទេវទត្តហ្នឹងនឹកឃើញថាសត្វទន្សោងស្លមជូនឹងឆ្ងាញ់លបួងសត្វទន្សោងនឹងមកហ្នឹងប្រុងនឹងបោកព្រះបរមពោធិសត្វហ្នឹងឲ្យស្លាប់ទៅដើម្បីយកទៅបរិភោគមួយទៅព្រះអង្គកើតជាសត្វតាទេវទត្តកើតជាតបោះកំហូចដែរមូលកសត្វតាដាច់កកទៅយកតអាំងបរិភោគទៅឃើញហ្នឹងញាតិញោមហើយពីវិរិយហ្នឹងយើងនិយាយថាហ្នឹងអាហ្នឹងព្រះអាហ្នឹងទេវទត្តនេះយើងទាំងអស់គ្នាហ្នឹងគ្រប់អង្គគ្រប់រោគហ្នឹងអាត្មាក៏ដែរញាតិញោមក៏ដែរណាព្រះអង្គគ្រូគ្រប់ព្រះអង្គលោកប្អូនម្ចាស់ស្មូតអីហ្នឹងហ្នឹងនរណាធ្វើទាស់ចិត្តអីយ៉ាងទៅប្រព្រឹត្តទៅជាពីវិរិយហើយយើងទៅស្រអប់គ្នាយ៉ាងម៉េចបើបានជួបព្រះទៅអបរំទៅចម្រើនមេត្តាទៅឧបនិស្សយបច្ច័យមានបានទៅជាព្រះអរហន្តអស់នៅកិលេសគួរដល់ការគោរពដល់យ៉ាងក្រៃលែងបានស្ដាប់ពធទៅបំពេញបារមីទៅស្រាប់តែលោកប្អូនឯនេះប្រាថ្នាដើម្បីត្រាស់ដឹងជាប្រពុតពីព្រោះវិរៈនៃចិត្តដែលជ្រះថ្លានៅក្នុងគុណប្រពុតគុណបធរគុណប្រសង់នឹងមិនមែនទីបំផុតទេ
អញ្ចឹងលោកអាចប្រាថ្នាដើម្បីត្រាស់ដឹងជាពុទ្ធហើយបើយើងទៅចងពៀរជាមួយលោកវាទៅដូចភិក្ខុទេបើទាត់ចងពៀរជាមួយព្រះអញ្ចឹងដូចយាយញោមអញ្ចឹងសមាទានសិលអញស្អប់តានឹងដល់ហើយស្អប់យាយនឹងដល់ហើយឃើញមុខយាយនឹងដាច់បន់ណាញ់អស់ហើយនេះជុកបើយាយនឹងប្រតិបត្តិទៅដើម្បីត្រាស់ដឹងជាពុទ្ធទៅទៅជាអក្សរវិការអក្សរអីយ៉ាងទៅហើយបានសម្ដែងធัวទៅហើយយើងនឹងក៏នៅនឹងដែរហើយយាយដែលយើងស្អប់នឹងក៏នៅនឹងដែរយើងក៏នៅនឹងដែរតាដែលយើងស្អប់នឹងក៏នៅនឹងដែរហើយព្រះអង្គត្រាស់ដឹងឡើងអើយអ្នកឯងមិនមែនស្អប់គ្នាជាតិនឹងទេជាតិមុននោះក៏ស្អប់គ្នាណាស់ដែរក៏ធ្វើបាបគ្នាណាស់ដែរចាំមើលណាព្រះអង្គប្រពមកនៅក្នុងបជាដក1ដែលព្រះអង្គគង់នៅក្នុងវត្តចេតពុនមហាវិហារហ្នឹងព្រះអង្គគង់នៅវត្តចេតពុនហ្នឹងវាសាដែលលោកតាអនាថបណ្ឌិតកសិទ្ធិបានសាងថ្វាយវត្តចេតពុនហ្នឹងឯងថ្វាយចំពោះព្រះអង្គហើយព្រះអង្គគង់នៅសម្រេចសម្រានអិរិយាបថនៅក្នុងព្រះគន្ធកតថ្លៃរបស់ព្រះដ៏មានព្រះភាកមានធីតានៃក្រុងសាវត្ថីនឹងមួយបាននឿយណាយចាកកាមមិនចង់យកស្វាមីមិនចង់ប្រព្រឹត្តនៅក្នុងការគ្រប់គ្រងផ្ទះទេឃើញកិរិយាការដែលមកបួសជាភិក្ខុនៃនឹងឯងបានសម្រេចនៅធម៌ជាន់ខ្ពស់អញ្ចឹងទៅក៏សុំលានៅមេត្តាបិតានឹងឯងមកបួសព្រោះប្រាសចាកអំពីការបរិភោគកាមទាំងឡាយភិក្ខុនៃក្រមុំនឹងឯងបានសេចក្តីជ្រះថ្លាក៏បានបួសនៅក្នុងពុទ្ធសាសនាហើយនៅក្នុងវេលាថ្ងៃ15កើតពេញបារមីហ្នឹងភិក្ខុនៃទាំងឡាយហ្នឹងមានគរុធម៌មួយគឺត្រូវទៅស្ដាប់ធម៌របស់ព្រះដ៏មានព្រះភាកកូនណាអញ្ចឹងទៅត្រូវទៅស្ដាប់ឱវាទបើមិនទៅស្ដាប់ទេប្រព្រឹត្តទៅជាអាបត្តិអញ្ចឹងនៅក្នុងគរុធម៌ហ្នឹងគឺត្រូវទៅស្ដាប់ធម៌រាល់កន្លះខែម្ដងហ្នឹងដោយភិក្ខុសង្ឃដែលសូត្រនៅអាវាទតែប៉ាល់តែមកដែរនៅក្នុងថ្ងៃ15រកកើតនៅក្នុងថ្ងៃ15រោចហ្នឹងឧទាហរណ៍អញ្ចឹងភិក្ខុនៃហ្នឹងទទួលគរុធម៌ដោយប្រម៉ែម្ចាស់ប្រម៉ែម្ចាស់ពជាបតិកោតមីមកហ្នឹងទទួលគរុធម៌ហ្នឹងមកហ្នឹងត្រូវនាងទេពធីតាស្រីកមុំហ្នឹងទៅដែរទៅដែរដូចស្ដាប់ធម៌ណាតាមប្រម៉ែម្ចាស់ហ្នឹងទៅដែលបានជួបព្រះអង្គទេបួសហើយនឹងហើយស្រាប់ទៅជួបព្រះអង្គទៅឃើញព្រះអង្គមានកាយដូចស្អាតដូចជាកាយមហាព្រហ្មព្រះអង្គគង់ទៅខ្ពស់សលឹមឥតមានពុតពេនឥតមានអែនអន់អីទេហើយឃើញប្រភពព្រះអង្គនឹងប្របោមាត់ព្រះអង្គនឹងទុនល្មើយដូចជាសំឡីដែលគេធ្វិច100ដង1000ដងឬក៏ធ្វិចយ៉ាងស្និទ្ធរបស់ម្ចាស់កសិករដែលជាអ្នកវិចសំឡីនឹងបបោមាត់ព្រះអង្គដូចជាផ្លែបាសទុំបណេតរបស់ព្រះអង្គដូចជាមរឹកដែលកំពុងកើតទៅតែនឹងកើតអព្យាស្រ័យទៅតែនឹងកើតសំឡេងរបស់ព្រះអង្គដូចជាសំឡេងនៃសត្វករវឹកញាតិញោមស្ដាប់ព្រះអង្គលោកប្អូនប៊ុននីថាបរោះសំឡេងព្រះអង្គបរោះជាងនឹងទៀតញាតិញោមព្រះអង្គសំឡេងបរោះណាស់អញ្ចឹងទៅបានភិក្ខុនៃកំមុំនឹងឯងកើតចិត្តជាប់នឹងរូបរបស់ព្រះអង្គហើយថាបើសិនជាព្រះអង្គស្អាតអញ្ចឹងព្រះអង្គមានរូបប្រកបទៅដោយមហាបញ្ញលក្ខណៈអញ្ចឹងតើខ្ញុំនឹងធ្លាប់បានកើតជាប្រពន្ធរបស់ព្រះអង្គទេហើយធ្លាប់បានកើតជាទាសីអីអ្នកបម្រើរបស់ព្រះអង្គទេឧទាហរណ៍អញ្ចឹងស្រាប់តែបានញាតនឹងដឹងថាខ្លួនឯងនឹងធ្លាប់បាន
កើតជាប្រពន្ធរបស់ព្រះអង្គណាគាត់បានកើតជាប្រពន្ធរបស់ព្រះអង្គញញឹមណាស់ព្រះអង្គចង់ប្រົບនៅអតីតនិទានព្រោះឧបនិស្សយបច្ច័យរបស់នាងហ្នឹងមានមកជាមួយព្រះអង្គហ្នឹងព្រះអង្គចង់ប្រົບផងហ្នឹងនាងហ្នឹងស្រាប់តែគិតថាជុះបើអញបានជាប្រពន្ធព្រះអង្គហើយហ្នឹងអញដែរក្បត់ចិត្តព្រះអង្គទេណាដែលក្បត់ចិត្តព្រះអង្គទេដែលបានទៅផិតក្បត់ព្រះអង្គទេស្រាប់តែមិនត្រឹមតែផិតក្បត់គិតអាក្រក់ហើយចង់សម្លាប់ព្រះអង្គទៀតយេយ៉ាងណាគណាចឹងទៅយំហ្មងយំទៅធ្វើឲ្យផ្អើលដល់ភិក្ខុនៃនិងបរិស័ទទាំងឡាយទៅបានព្រះអង្គថាងនាងនឹងបាននឹករលឹកដល់ជាតិរបស់នាងធ្លាប់កើតជាប្រពន្ធរបស់យើងនឹងចឹងទៅព្រះអង្គក៏ត្រាស់នៅពគាថានឹងឯងដោយពាក្យប្រមាណប៉ុណ្ណេះទៅភិក្ខុទាំងឡាយនឹងចង់ដឹងព្រះអង្គហេតុអីរឿងអីសូមព្រះអង្គនិមន្តមើលបានព្រះអង្គប្រົບមកថានៅក្នុងដែនដីនៃព្រៃហេមពាននឹងឯងមានដំរីទាំងឡាយ8000ដំរីនៅក្នុងតកូលនៃដំរីឆាត់តន់អាស្រ័យនៅដែនដីហេមវណ្ណប្រទេសនឹងឯងមានស្ដេចដំរីមួយនោះបានឧបដឹកឡើងមកធ្វើជាមេវងនៃដំរីទាំងឡាយមានពណ៌សសុទ្ធតែជើងហើយនឹងបបោមាត់នឹងពណ៌ក្រហមណាមានខ្លួននឹងឯងប្រវែងជា120ហັດមានកម្ពស់នឹងឯងប្រហែលជា88ហັດគណាហើយដំរីនឹងឯងជុំវិញខ្លួនរបស់ព្រះអង្គនឹងមានចំនួន15ហັດចំណែកភ្លុកទាំងពីររបស់ដំរីឆាត់តន់នោះមានចំនួន15ហັດដែរពីគល់ចុះទៅក្នុងសាច់ទៅនឹង30ហັດប្រកបទៅដោយរស្មីនឹងឯង6ពណ៌បុណ្យព្រះអង្គធ្លាប់ធ្វើមកដែលលោកប្អូនបានសូត្រជាកិច្ចខាងដើមហ្នឹងខ្ញុំបានស្ដាប់ហើយថាមាន6ពណ៌ហ្នឹងហើយអាស្រ័យនៅក្នុងដែនដីនៃព្រៃហាមពៀននោះមានព្រះបច្ចេកពុទ្ធទាំងឡាយចំនួន500អង្គពេលនឹងឯងមានព្រះអគ្គមហេសីរបស់ស្ដេចដែនដីនេះនៅនគរកាលកញ្ចរីនឹងឯងឈ្មោះនាងចលសផតាហើយចលសផតាហ្នឹងពីមុនជាប្រពន្ធរបស់ព្រះអង្គនឹងឯងកាលនៅជាដំរីហ្នឹងហើយប្រពន្ធដើមហ្នឹងមហាសផតាបានមកជាព្រះនាងពំពាយសោធរាហើយចលសផតាហ្នឹងបានមកភិក្ខុនីហ្នឹងបានមកភិក្ខុនីហ្នឹងកាលនោះព្រះអង្គត្រាច់នៅក្នុងដែនដីនៃព្រៃហេមពាននឹងឯងក៏បានប្រព្រឹត្តនៅក្នុងការរស់នៅបច្ចុប្បន្នប្រចាំថ្ងៃអីចឹងទៅក៏មានសេចក្តីជ្រះថ្លាណាស់ប្រព្រឹត្តនៅក្នុងការរស់នៅហ្នឹងដំរីទាំងឡាយព្រះអង្គហ្នឹងក៏បណ្ដើប្រពន្ធទាំងពីររបស់ព្រះអង្គហ្នឹងដើរទៅកាន់នៅក្នុងព្រៃហ្នឹងយកទៅបរិភោគនៅស្មៅទាំងឡាយយកទៅងូតទឹកនៅក្នុងស្រះឆត់តន់ដែលមានជលជាតិដូចច្នើដុះអីចឹងទៅតែដល់ពេលស្រាប់តែព្រះអង្គងូតទៅអីទៅសាច់ស្រាប់ហើយអញ្ចឹងទៅយកប្រពន្ធទាំងពីររបស់ព្រះអង្គនឹងយកទៅងូតអញ្ចឹងព្រះអង្គយកប្រម៉ោយនឹងឯងដងទឹកស្រោចទៅដល់នាងមហាសផតានឹងមុនជាប្រពន្ធដើមហើយដល់ពេលដងងូតឲ្យហើយអីហើយក៏ទឹកនឹងវាល្អហើយទឹកនឹងអញ្ចឹងទៅដងទឹកនឹងយកមកស្រោចទៅលើចលសផតា
ចលសផតទាដោយចិត្តកំណាញ់ចិត្តចណែនឈ្នានេះប្រច័ណ្ឌអញ្ចឹងទៅថាណោមីដើមបានសិទ្ធទឹកថ្លាអញនឹងបានទឹកល្អល្អអញ្ចឹងទៅក៏ងើបពីស្រះទឹកហ្នឹងទៅងើបពីស្រះទឹកហ្នឹងមកមកឈរនៅនឹងមាត់ស្រះហ្នឹងទៅដំរីទាំងឡាយក៏ចុះទៅងូតបន្តបន្តទៅពួក 8,000 ដំរីច្រើនណាស់ញាតិញោមហ្នឹងហើយអញ្ចឹងចុះទៅងូតទៅព្រះមហាសត្វនឹងឯងឃើញនៅដើមជលជាតិមានការរីកដុះជុំវិញនៅទីនោះក៏ទាញប្រម៉ោយនឹងឯងបោចយកនៅផ្កាទាំងឡាយយកមករយនៅលើព្រះនាងមហាសុផត្តាដែលជាដំរីប្រពន្ធដើមហើយក៏ស្រែកស្រាប់ហើយក៏ទាញនឹងមេឈើផ្សេងផ្សេងទៀតនឹងយកមកឲ្យប្រពន្ធចុងរបស់ព្រះអង្គគឺនាងចលសុផត្តាជាដំរីដែរនឹងដល់ទាញទៅវាមិនប៉ះស្លឹកល្អប៉ះច្បុកអង្ក្រងទេណោញឹមមើលណាញឹមមើលអញអត់បានផ្កាល្អទេដល់ហើយទៅវាប៉ះទឹកស្បុកអង្ក្រងមកទៀតនឹងក្តៅចិត្តមីនេះមីដើមបានសិតល្អល្អឯងនឹងបានផ្កាអត់ហើយបានច្បុកអង្ក្រងមកទៀតនេះវាចិត្តគិតកំណាញ់អញ្ចឹងខឹងណាអញគេថាសន្សំអាកំហឹងប្រច័ណ្ឌនឹងមកចិត្តអួលណែនដើមទ្រូងនឹងឯងក៏បានទឹកអំពៅមកនឹងយកទៅថ្វាយព្រះបច្ចេកពុទ្ធប្រវត្តិសន្និបាតរបស់ព្រះអង្គនឹងឯងត្រូវថ្វាយបង្គំព្រះបច្ចេកពុទ្ធអញ្ចឹងតែនាងនឹងក៏យកទៅថ្វាយទៅកើតចិត្តអក្រក់គំនិតនឹងឯងថាដោយអំណាចនៃការថ្វាយរបស់ខ្ញុំសូមឲ្យខ្ញុំនឹងឯងស្លាប់អំពីជាតិនេះទៅបានទៅកើតជាធីតាបានទៅកើតជាព្រះអគ្គមហេសីរបស់ស្ដេចមួយព្រះអង្គព្រះនាមបានស្ដេចមួយព្រះអង្គនឹងនៅក្នុងនគរពារាណសីនឹងពារាណសីនឹងឯងចឹងទៅសូមឲ្យខ្ញុំនឹងឯងមានឫទ្ធិអំណាចអាចមកសម្លាប់ដំរីនេះបានចិត្តចងពីហ្នឹងហើយដល់ឲ្យហើយទៅបានទៅកើតមែនញាតិញោមបុណ្យកុសលដែលធ្វើជាមួយនឹងព្រះបជាជ័យកពុទ្ធនឹងគឺជាបុណ្យដ៏យ៉ាងក្រៃលែងហើយចឹងទៅក៏កើតមកឧបដឹកឡើងនឹងក្តីឡើងមកហ្នឹងអាចិត្តចង់សម្លាប់ប្តីចិត្តចង់សម្លាប់ព្រះបរមពុទ្ធិស័តនឹងធ្វើឲ្យនឹកឃើញឡើងហើយចង់សម្លាប់ណាចង់សម្លាប់ប្តីរបស់ខ្លួនឯងហ្នឹងក៏ប្រើណាប្រើដល់ព្រះមហាក្សត្រនឹងឯងត្រាស់ឲ្យដំរីឲ្យទៅរោដំរីហ្នឹងវាមិនប៉ះចំឯណាប៉ះចំទេវតាកាលនោះជាសោនុត្តរៈភិក្ខុសោនុត្តរៈព្រាហ្មណ៍ហ្នឹងអញ្ចឹងតែឲ្យទៅសម្លាប់ក្រណដើរនឹង7ខែ7ឆ្នាំ7ខែ7ថ្ងៃកាត់ភ្នំ7ញាតិញោមភ្នំទី1ឈ្មោះចលកាលបរពតភ្នំទី2ឈ្មោះមហាបរពតឈ្មោះភ្នំទី3ឈ្មោះឧតកសបៈភ្នំទី4ឈ្មោះចន្ទបាសចន្ទបាសបពរពតភ្នំទី2មុសុរិយៈបរពតភ្នំទី5ឈ្មោះសុរិយៈបរពតភ្នំទី6ឈ្មោះមនីកសបៈបរពតនិងភ្នំទី7ឈ្មោះសុវណ្ណបរពតហើយភ្នំទី7នឹងឯងដែលព្រះមហាក្សត្រត្រង់ត្រង់អាស្រ័យនៅហ្នឹងណាអញ្ចឹងទៅបានព្រាហ្មណ៍នឹងដើរទៅទៅក៏បរងនឹងសម្លាប់ទៅក៏មើលព្រះវត្តសន្និបាតរបស់ព្រះអង្គនឹងដែលប្រើជាមួយនឹងភិក្ខុសង្ឃព្រមទាំងព្រះមហាបច្ចេកពុទ្ធទាំងឡាយចំនួន8,000ព្រះអង្គនឹងអញ្ចឹងទៅក៏ដឹងអញ្ចឹងទៅហើយនៅជ្រុងឥសាននឹងមានស្រះមួយដែលឈ្មោះថាស្រះឆត់តន់មានការដុះជុំវិញមានដើមឈើ7ជាន់អីសពគ្រប់បែបប្រការក្នុងសម័យកាលនោះ
ហើយបានទេវទត្តនឹងឯងក៏សម្លាប់នៅព្រះមហាក្សត្រនឹងឯងដោយគិតខំប្រឹងប្រែងព្យាយាមទៅទៅក៏ទៅយកស្បង់ព្រះបច្ចេកពុទ្ធនឹងមកជីកអង្មងពួននៅខាងក្រោមដឹងថាព្រះមហាក្សត្រនឹងគឺជាដំរីនឹងឯងឲ្យទៅថាស្រង់ទឹកហើយសម្អាតកាយហើយមកឈោតែតែនឹងឯងព្រោះទម្លាប់របស់ព្រះអង្គនឹងគឺអញ្ចឹងអញ្ចឹងទៅពួនពីខាងក្រោមមានព្រួញពឹសនឹងឯងនៅខាងក្រោមនឹងឯងបិទលៀបទៅដោយថ្នាំពឹសនឹងឯងពួនដើម្បីចាំសម្លាប់ព្រះអង្គព្រះមហាក្សត្រនៃព្រះបរមពុរិស័ទនឹងឯងអញ្ចឹងទៅក៏ពួននៅខាងក្រោមនោះក៏បាញ់មកពីខាងក្រោមនោះលុតផុចទៅព្រះមហាក្សត្រនឹងឯងចាប់នៅដំរីនោះប្រុងតែនឹងបោកចាប់នៅភិក្ខុទេវទត្តនឹងឯសោចាប់ព្រាមនឹងឯងប្រុងតែនឹងបោកក៏ប៉ុន្តែវាជាប់នឹងស្បង់ព្រះបច្ចេកពុទ្ធកណាតបោកទៅវាប្រឡាក់ឈាមអញ្ចឹងបុគ្គលនេះមិនគួរដល់ការប្រឡាក់ឈាមនៅស្បង់ដែលជ្រលក់ដោយទឹកអាមចត់អញ្ចឹងទេມັນគួរណាប្រឡាក់ទៅដោយស្បង់ដែលជ្រលក់ដោយទឹកអាមចត់ដែលព្រះអរិយសាវកទាំងឡាយបានប្រើប្រាស់ទេអញ្ចឹងក៏ដាក់ចុះរសួរអ្នកឯងត្រូវការអីយើងមានពៀជាមួយនឹងអ្នកឯងនឹងហេតុអ្វីបានជាអ្នកឯងនឹងឯងមកបាញ់យើងបានប្រៀបធៀបថាបើពិតព្រះមហាក្សត្រខ្ញុំនឹងមកនឹងដោយសារតែការបញ្ជារបស់បណ្ឌិតធីតាចលសុផតិរាជកញ្ញានឹងឯងណាអញ្ចឹងទៅក៏ប្រាប់ខ្ញុំនឹងឯងឲ្យមកដោយការដើរមករបស់ខ្ញុំនឹងចំនួន7ឆ្នាំ7ខែ7ថ្ងៃមហាព្រះមហាសត្វបានព្រះដ៏មានប្រភិកនឹងព្រះបរមពុរិស័ទនឹងឯងព្រះអង្គថាអើឥឡូវនឹងអ្នកឯងមកនឹងដោយបំណងនឹងហេតុនឹងចូលអ្នកឯងកាត់ទៅណាកាត់នឹងភ្លុកយើងទៅទេវទត្តនឹងមិនចង់ហ៊ានកាត់ទេនឹកឃើញសัตว์នឹងវាល្អក្រៃលែងអញ្ចឹងប៉ុន្តែចិត្តពីវិរិយទទួលបញ្ជាគេមកហ្នឹងក៏កាត់ទៅដល់ទៅពេលកាត់នៅបាននៅភ្លុកនឹងហើយនឹងព្រះអង្គដល់នៅសេចក្តីទុក្ខវេទនាដូចយ៉ាងក្រៃលែងព្រះអង្គរៀបរាប់អញ្ចឹងទៅដោយពាក្យដែលព្រះអង្គរៀបរាប់នឹងឯងធ្វើឲ្យភិក្ខុទេវទត្តនឹងក៏សំណោះសំណោកព្រះអង្គដែរព្រះអង្គអធិដ្ឋានឲ្យដើរតែ7ថ្ងៃឯងពីផ្លូវនឹងមកទៀតណាសូមញាតិញោមពុទ្ធបរិស័ទនឹងឯងស្ដាប់ទៅបញ្ជូនចិត្តដោយសេចក្តីជ្រះថ្លាប៉ុណ្ណាអោសពត្រិរៃមិតដេចងវេរីពុំស្រាងស្រានេយប្រើព្រានក៏មើណាចកាច់សៅម៉ានេបាញ់បងទៅលុះប្រានេហើយ
បានវេទនីបើចង់បានភ្លុកអត់ថាថ្វាយបាច់អីអើយប្រើព្រៀនមកប្រហាយឲ្យបងចុកងើចាប់ឈឺខ្លាចសាវេទនីចិត្តណាស់ងែហើយសពបត្រីអើយមកដេចនាងអើយមិននឹកកាលកំសត់នៅយកាលដំឯរៃរត់មកគៀងកាយឯបងអត់នៅយកខើនាងនាងអើយឡើយញុះព្រៀនប្រងើយហើយអើយបាញ់បងណាស់ហើយចោះងើបងផ្ដាំទៅនាយព្រៀនអើយបើប្អូនស្រីបានភ្លុកបងហើយនៅអើយសុកសានប្រលឹងអើយបងលីសិនហើយស្លាប់អីលើអោព្រានសនន្តចលីលី
ពីថ្ងៃណាឲ្យដល់ពេលហើយប្រាប់បនេដាំការាក់ងើយជ្រៅទុកទុំអាស្រូវហើយយើងគ្មានទេថាបើបងអើយភ្លុកដល់ស្រីសូមកាត់អាល័យណាមៀងស្នេហ៍ខ្លួនបងស្លាប់មើចុងអត់ណែស្ដាយទេឲ្យតែបានត្រាស់ងែហើយជាព្រះពុទ្ធណែហើយហងព្រះថេរានុថេរៈទាំងឡាយជាទីគោរពញោមញាតពុទ្ធបរិស័ទទាំងឡាយជាទីរាប់អានពេលដែលព្រាហ្មណ៍សោនុតរៈបានកាត់ភ្លុកទាំងគូរបស់ព្រះដ៏មានព្រះភិនាកាលនោះក៏បានអោបនៅភ្លុកទាំងគូដោយការអាណិតនៅព្រះមហាក្សត្របរមពោធិសត្វដ៏យ៉ាងក្រៃលែងបានបន្ទោសដើរមកហើយក៏បានបន្ទោសនាងចលសផតទាបើនាងឯងដឹងថាប្តីនឹងល្អអញ្ចឹងចុះហេតុអីបានទៅកាត់ភ្លុកប្តីអញ្ចឹងទៅបានមកដល់ទៅដោយភិអតិថានរបស់ព្រះមហាសត្វបរមពោធិសត្វផងនឹងធ្វើឲ្យសោនុតរៈជាព្រាមដើរទៅ7ថ្ងៃទេប្រផុតចេញអំពីដែនដីនៃព្រៃហេមពៀនមកដល់នគរនឹងឯងក៏លើកទៅភ្លុកទាំងគូដែលមានពណ៌ឆពណ៌រាងសីនឹងឯងលើកឡើងបបិទ្ធព្រះទេពីគ្រឿងកៅមណីអលង្ការមាសពេជ្រកៅមុខដាវេលិកាកៅវិទូមានក្នុងរាជកូលបើប្រមូលច្រើនប្រហូព្រះនាងនៅកឹតគូឲ្យតស៊ូសម្រាប់សត្វយកភ្លុកដាច់ចម្រៃឆពណ៌រាងសីហើយឆ្លងកាត់នៅភ្នំច្រើនពេកសត្វអ្នកមិនគិតអាណិតព្រះស្វាមីទេឬថាឲ្យថាមិនក៏ដឹងថាប្តីល្អអញ្ចឹងហើយមិនក៏ប្រើខ្ញុំនឹងឲ្យឆ្លងកាត់ភ្នំនឹងទៅសម្លាប់ប្តីអញ្ចឹងបាទនាងនឹងប្រាប់ថាមែនយើងចេះតែសម្លាប់ទៅទេយើងមានចិត្តគំនិតចណែនឈ្នាននេះណែមនាលព្រាមកុំសង្ការយើងមានអិសាទាំងការអន់ចិត្តនឹកឃើញរឿងដើមយើងរិញរៃពិតទើបយើងរិះគិតតាមពីចងបានមនាលព្រាមព្រៃចូលលៃលោកប្រសិនកាន់យកតាមបំណងនៅភ្លុកដំរី
ជាច្បាស់ច្បងខ្ញុំនឹកឃើញបងអ៊ូលណែនអរាចឹងយកភ្លុកទាំងគូពីព្រាមនឹងមកនឹងអោបទៅនឹករលឹកដល់យ៉ាងក្រៃលែងបងណាហើយទំអួយទំអែក្រោយពីទំអួយទំអែទៅក៏បាត់បង់ជីវិតនឹងឯងបងណាដោយសេចក្តីយំយ៉ាងណាយ៉ាងណាបងសពត្រីក្រាខាញាយភ្លុកកាលណាអរាអ៊ូលណែនសែនសាក្តៅអើយអរាសែនទុកមុខសោកសៅអើយអោអ្នកប្រុងពៅអើយប្តីសំឡាញ់ប្អូននឹកអ្នកណាស់ងើយម្ចាំងប្តីអើយអើយប្អូនមិនដឹងឡើយតែម្ចាំងបងអើយមកប្រាប់ដល់ម្នឹងអើយនួនឡងប្អូនសូមតុងផងអើយម្ចាស់បងអើយប្អូនបានឃើញភ្លុកទុកអត់ស្បើយអើយអើម្ចាស់ប្តីអើយប្អូនសូមទោសអើយមិនដឹងពិតប្តីថាដូច្នោះខ្លួនប្អូនសូមទោសអើយលីបងហើយពេលនេះអើយប្អូនសូមទៅជាមួយអើយលំបាកទុកព្រួយជាមួយគ្នាសូមសងសាច់ចាជាតិនេះនេះប្អូនបានជួបគ្នាក្រីអើវសាននាងអត់ដងហើមខ្ស
ៃជន្នមៀអើយឲ្យបានជួបគ្នាជានិងរនអើយជួបអង្គសង្ស្ដាព្រះភ័ក្រវាន់ឲ្យតន់សាសនាព្រះពុទ្ធងណាសាធុសាធុហើយព្រះដែលមានពភាកក៏ព្រះអង្គប្រជុំជាដកមកថានាងព្រាមមណីដែលបានមកហ្នឹងគឺភិក្ខុនៃកមុំនឹងឯងនាងចុលសផតទេបើណាហ្នឹងហើយព្រាមសោនុត្តរៈហ្នឹងបានមកជាភិក្ខុទេវទត្តហ្នឹងព្រះអង្គមហាដំរីដែលត្រូវទេវទត្តនឹងឯងព្រាមទៅជាទេវទត្តនឹងកាត់ភ្លុកនោះគឺជាអង្គអញតថាគតនេះឯងជុំជាដកទៅបរិស័ទទាំងឡាយនឹកដល់សន្តិបត្តិរបស់ព្រះដែលមានព្រះភិយហោជលនេតគ្រប់គ្នានឹកអនិតព្រះអង្គហើយក៏បានសម្រេចធួតែរៀងរៀងអង្គរៀងរៀងខ្លួនតាមឧបនិស័យដូច្នោះឯងប៉ុណ្ណាញាតិញោមពុទ្ធបរិស័ទទាំងឡាយក៏សូមអនុមោទនានៅក្នុងបជាដកឈ្មោះថាឆាត់តន់ជាដកប៉ុណ្ណានៅក្នុងថ្ងៃនេះខ្ញុំបកណាទាំងពីរព្រះអង្គដើម្បីមុននឹងថ្វាយបង្គំលានិងចម្រើនពរលាពីពុទ្ធបរិស័ទទៅក៏សូមអាននាមពុទ្ធបរិស័ទដែលបានបូជាពធតាមវត្ថុនៅក្នុងវេលាឱកាសថ្ងៃនេះព្រឹកនេះព្រោះមានញាតិញោមបូជាពួកត្រូវជួយចេញតម្លៃដើម្បីបានជាវភ្លើងទិញភ្លើងទិញអីហ្នឹងអញ្ចឹងទៅទិញថ្លៃឈ្នួលបង់ភ្លើងបង់ទឹកដល់កម្មវិធីទាំងអស់ដែលព្រះអង្គគ្រូបានរៀបចំហ្នឹងណាហើយនៅក្នុងថ្ងៃនេះសូមអរគុណត្រៃអអនុមោទនាបុណ្យរបស់លោកយាយបាសិកាឡាយសៀមួយព្រមទាំងកូនចៅបាសិកាជីកសៀងលីឧបាសិកាម៉ៅកំហៀងឧបាសិកាកែវសុខាបាសិកាផាលីបានបូជាពធរៀងរៀងរាល់ខែនិងលោកយាយបាសិកាជីកសៀងលីមួយខែ20ដុល្លារសម្រាប់ចង្ហាន់នឹងឧបាសិកាលោកយាយឧបាសិកាឡាយសៀមួយបានបូជា10ដុល្លារព្រមទាំងពុទ្ធបរិស័ទនៅព្រៃតាតេនតាមរយៈបងស្រីបងប្រុសឈុនកំហូននិងបងស្រីឈុនកំសឿនទី1ទីយុឡាយកំលី40000រៀលបងឈុនកំហូននិងបងស្រីកំសឿន40000រៀលបងស្រីគង់សុវណ្ណ20000រៀលបងវឿន10000រៀលបងភ័ក្រ10000រៀលបងស្រីបងរបស់បងភ័ក្រ10000រៀលបងអូនស្វាមី20000រៀលបងអូន10000រៀលភិរុន5000រៀលឈុនកំហុន10000រៀលឧបាសិកាជាបុផាណា10000រៀលឧបាសិកាហ៊ុនវណ្ណថា10000រៀលឧបាសិកានឹងទៀង10000រៀលឧបាសិកាខុនតែ1 5000រៀលឧបាសិកាចឹងចន្ទា5000រៀលឧបាសិកាចឹងចន្ទេត5000រៀលឧបាសិកាសុកសវឿន5000រៀលលោកយាយនាត5000រៀលយាយនឹងសំពៅ20000រៀលតាំងកំហ៊ុន10000រៀលអឹមសុកចិន20000រៀលហេងហ៊ុនហេងហួរ20000រៀលលោកយាយសួរស៊ីម5
20,000 រៀលសរុបទាំងអស់340,000រៀលពុទ្ធបរិស័ទប្រុសស្រីមានសទ្ធាជ្រះថ្លាចូលចាប់មគ្គផលក្នុងការបូជាពធទេសនានានេតិកម្មវិធីជីវិតពិតជាត្រូវការពធដែលមានខ្ញុំបកណាភិក្ខុសក្តិមនីបតោព្រមទាំងលោកប្អូនគង់វណ្ណីសូមនមស្ការអរថ្លៃស្វាយបង្គំលាបងណាពីកម្មវិធីសូមចម្រើនពូលីដោយសេចក្តីគោរពអានខុសត្រូវយ៉ាងណាសូមខន្តីអភ័យអត់ទោសបងណាសូមអនុមោទនាគួរដឹងច្បាស់ចំពោះការមិនទៀងនៃរបស់ទាំងពួងរបស់ដែលជាទីស្រឡាញ់ពេញចិត្តក្នុងថ្ងៃនេះអាចនឹងប្រែប្រួលនៅក្នុងថ្ងៃស្អែកគ្រប់គ្នាគិតមិនផុតអំពីសេចក្តីស្លាប់ព្រោះចាស់ឈឺស្លាប់ជាមរតករបស់ជីវិតពេលស្លាប់ត្រូវប្រត់ចាកនៅរបស់គ្រប់យ៉ាងអ្វីៗមិនអាចជាប់ជំពាក់ប្រកាន់ថាជាតួខ្លួនរបស់យើងតទៅទៀតបានឡើយសូមថ្លែងអំណរប្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះការយកប្រតិយទឹកចិត្តទុកដាក់តាមដានព្រះសណ្ដាប់និងស្ដាប់នៅធម្មកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ប្រសិនបើពុទ្ធបរិស័ទមានបំណងចង់ចូលរួមឧបត្ថម្ភក្នុងកម្មវិធីនេះសូមទំនាក់ទំនងតាមរយៈព្រះភិក្ខុសក្យមុនីពុទ្ធោសិរិនសុខាទូរស័ព្ទលេខ092 76 66 57093 76 67 087 76 67 សូមនិមន្តនឹងអញ្ជើញរងចាំតាមដានព្រះសណ្ដាប់និងស្ដាប់នៅកម្មវិធីនេះនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនា